ប្រកាសប្រគួតប្រគួតថៃបាទគុណកម៉ាសួនចាន់នីបាទពួកប្រគួតមុនដំបងគាត់មុនដល់3នោះចំពោះតែទៅប្រកាសដល់3ហើយតែគាត់ដូចមកពិតវិញបាទសួនបន្ទីកាមុនបាទច្បាស់គាត់មកសួនចាន់នីហើយគាត់ក៏ថៃសួនចាន់នីនេះគឺបាទចង់ប្រគួតចង់ក្រោយរបស់គាត់ប្រែជាបាទពួនប្រគួតចង់ក្រោយនោះអ្នកគួតប្រគួតជាប់ជាប់គ្នាពួតប្រគួតតែម្ដង ក្រោមរបស់ជាតិភេទកំឡុងទៅកំឡុងមកទឹកទីមួយនេះមិនទាន់មានអ្វីទេបច្ចេកទេសស្ទៀបស្ទងនេះទៅវិញទៅមកមើលចំហមើលចម្រៀនមើលឡងរៀងខ្លួនបាទឡងហើយបើនិយាយទៅភាសាបរទេសនេះប៉ុន្តែបើសិនជាភាសាខ្មែរវិញគឺមើលញ៉ាំមើលចំហមើលដំណើរជើងក្រោមរបស់ជាតិភេទ ឆ្អែតវេងមួយរបស់ចាន់នេះសួនចាន់នេះដែលលេខកែវិគិតប្រចាំនៅសិស័យកែវនេះហើយក៏លោលេខ6នេះណាមកស្គាល់បាទនៅមុខទីដល់មុខម៉ៃទីវីមុខឋានេស៊ីវិអេសនេះតែម្ដងលោកចោតលើកជង្គង់តតក្រោមសងរបស់ចាន់នេះជាតិផេតក៏មិនទាន់ចេញអាវុធអីឲ្យធួតធ្ងរដែរលក្ខណៈ បាទអារ៉ារេះខ្លួនចាក់ជង្គង់តអត់ទេរុញចេញប្រងសងអាវុធដូចគ្នាតែមើលក្បាច់រៀងខ្លួនមើលក្បាច់រៀងខ្លួនចាំមើលសិនតើជាតិភេទមានអីពិសេសហើយចាន់នេះមានអីអស់ចាជើងក្រោមការធាក់ទប់របស់ធាក់របស់ជាតិភេទពត់កាត់ចាន់នេះល្អនោះបាទសម្រាប់ចាន់នេះតែអត់ត្រូវបាទល្អប៉ុន្តែអត់ត្រូវ បាទគិតពេទ្យលើកជើងប្រុសកាត់សងវិញផងដែរចាន់នេះលើកទល់ជង្គង់អាចង្គង់វែងចាក់ជង្គង់ល្អណាស់របស់ចាន់នេះទល់ដៃរុញចេញចាន់នេះអត់ចង់ប្លែងគៀអីកាត់អីច្រើនទេបាទព្រោះគាត់ប្រើអាវុធវែងចាំរបស់ចាន់នេះធាក់របស់គិតពេទ្យទាត់សាមសងរបស់ចាន់នេះលឿនដូចគ្នា ដូចជំហរប្រងលើកជើងណែគាត់ជាបង្ហើខបាច់បាទទីតំបងដោយក្រុមហ៊ុនស្រាប់វាហ្គាំងស្វឹកបាទវ៉េសបឺអូរីលជាមែនព្រីមៀមវាសូមរកប្រកួតជាបន្តគួរអន្តរជាតិទី1ទឹកទី2ដល់ដល់ភ្លាមជាការធាក់អត់ចង្វាក់របស់គិតភេទ គិតភេទមកគួរគៀវគុណថៃគុណកម្ពុជាសួនចាន់នេះ ตัวเฉยสองสตัมหลอนนะระบาดจันนี่เสาโจตามจังหวะเนี่ยตัดตามโพเนี่ยตัดดอกกำลังตีถอยกร้อยระบาดเกียร์เพชรเนี่ยซองระบาดจันนี่โลดโจอัดจ้องจันนี่เลือกยืนเข้าไว้ตัวปกคลุมระบาดเกียร์เพชรเลือกเข้าลังมันเล็กในบทตอนเดินหน้าเต้บังหลังตีมาวิ่ง ตัวไหนตัวไหนจักยังคงสตัมระบาดจันนี่ยังไงก็รอบเสียจะอาจจะจักมาบัดน้องนะบ่าดาวเลยจบคราวไม่ทนทนนะบ่าอัดจะเอาคลังนะบ่าเกียร์เพชรโรจะล็อกรองมาดูแต่ดูตอนการตรวจคือเทวดาเทวดาไอ้ร้องนะสตัมระบาดจันนี่ละอ้อมแทนบ่ายังไม่ท้าเกียร์เพชร
បាទដៃដៃឈ្មោះនេះគឺធ្ងន់ណាស់បាទអាកណ្ដាប់ដៃគ្មានស្រមោលរបស់ចាន់នីអបាញ់មិញល្អមែនតើអេតោកកគូស្នាកាប់គូជីវិតតទៀតទី2នេះតាចាន់នីអាចគូបានឬមកយ៉ាងណាតាយកធាក់រកកដាលមកមកចាន់នីធាក់ទៅមុខមួយជើងស្ដាប់ធាក់ឆ្វេងធាក់ស្ដាប់របស់ចាន់នីកែស្ដាប់របស់ចាន់នីកែឆ្វេងចាន់នីកែឆ្វេងខែស្ដាប់របស់ចាន់នីយ៉ាងម៉េចទៅឲ្យទៀតប្រេតងើបឡើងទាំងបាទតស៊ូ4 5 6 7 8មិនអីទេនោះក៏បានទៀតបាទមកនេះទីនេះតាចានេះអាចហើយបានឬមកយ៉ាងណាកែស្ដាំកែឆ្វេងកែកែឆ្វេងល្អណាស់របស់ចាននេះបាទយ៉ាងម៉េចតាឲ្យលោកយ៉ាងណាលេងរាប់មកឲ្យលោកគ្រូពេទ្យឡើងមកសង្គ្រោះភ្លាមភ្លាមបាទល្អមែនទេសម្រាប់សួនយ៉ាងនេះគូសិកតោខ្លួនបាត់របស់បាទគៀបផេតតែណែឆ្វេងណែស្ដាំច្បាស់បក់តែស្ដាំពេញបាទទេមុខណែចូលចាប់បត់ដោតលើចុះក្រោមល្អមែនទេកែងឆ្វេងជាង10ប្រកួតកន្លងមកនេះមិនដែលមានកីឡាកររូបណាបានឈរពេញ5ទឹកជាមួយសួនយ៉ាងនេះទេអបសាទរដល់សួនយ៉ាងនេះមួយបាទរូបភាពយឺតៗណែកែងមិនត្រូវបុកក្នុងមួយពេញល្អមែនទេបែកហើយក៏លោកយ៉ាងណាមិនអាចរាប់ដែរការប្រកួតត្រឹមតែទឹកទី2តាមរយៈការផ្ដួលគូប្រកួតដោយបច្ចេកទេស TKO ជ័យជំនះបានទៅលើបកគោក្រហមស៊ូ